បាទ Hello សួស្តីសួរអ្នកនរគ្នាតោះមកទៀតហើយមកហើយនេះវីដេអូនេះគឺឈុតខ្លីៗណាឈុតខ្លីៗឈុតបែបត្រីឡើងទូកថ្ងៃនេះថ្ងៃទី1ខែ7អីខែ8ហ៎ ខែ7ខែ8ហើយអស់ខែ8 ខែ8 2026តាមពិតត្រូវមកលេងបានឡើង4 10 10ជើងហើយប៉ុន្តែឆ្នាំនេះអត់អត់បាន ចេញសោះដោយសារវាអត់មានឲ្យកន្លន់តនណាឆ្នាំនេះក្រឲ្យកន្លន់តនអញ្ចឹងជើងទី1រដូវកាលដើមដៃណា OK ចាំអ៊ុតលទ្ធផលបានស្ពៃឬមួយក៏បានត្រីណោះ OK តោះដល់រៀបបាយ បាយមកចប់2000ចប់2000 បាយជាមួយត្រីខអានេះមិនមែនត្រីខខ្មែរណាអានេះណាម៉ាក់ការៀលនេះអូនេះម៉ាក់ការៀល ណារៀលមកគេ ណែអានេះបានបានត្រីខខ្មែរនេះ តាមមកពីប្រអប់ហ្នឹងអាខណាម៉ាក់រៀលម៉ាក់រៀលស៊ីទាំងអស់ ទីទាំងអស់តោះយើងមើលមុខស៊ីស៊ីថៃខ បានមួយហើយណា ត្រី បានមួយហើយថៃខំម្នាក់ពីរបីថាទៅបានមួយទេ អ្នកនេះទន្លេសាបរដូវកាលដើមដៃជើងទី1 1 1 1 1 1 1 អឺនៅផ្ទះដេកស្រួលហើយហ្នឹងណា សួស្តីកំពង់លួងដួងចិត្តមកណាចង់មកមកមកខំ3 4ហើយតែយកអត់អត់បានទេស្ពៃហើយស្មាត់ទូកនោះខំបានមួយហើយប្រហែលជា3ខំកំពង់លួងកំពង់លួងណាថ្ងៃនេះផ្ទាល់មកស្រស់ស្រស់ស្រស់ហើយមើលស្មាត់មើលស្មាត់គេផងជុំវិញនាំមកទូកពីរទូក3ទូកណែ4ទូកនោះ5ទូក6ទូកនោះ7ទូកអងាប់អញ10ទូកទាំងអញទេដែរអើយ ថ្ងៃសៅរ៍10ទូក10 11ទូកទាំងនៅឲ្យជាប់ព្រៃទៀតណាអឺចង់មកអាចមកបានមកសាកបន្តិចទៅថាអាកាសធាតុខែនេះវាក្តៅឬមួយក៏វាត្រជាក់អញ្ចឹងណា OK ណោះអ្នកនរនេះគេបើកឯគោយន្តចូលមកណោះក្រុមអូណោះស្ទូចហើយណោះទូកនោះអ្នកអ្នកអូសទូកឲ្យហើយណែអ្នកអ្នកចាំទូកហ្នឹងណាកុំលោជីវិតអ្នកបកត្រី កុំចេះតែហ៊ានហឹមទឹកជ្រៅត្រឹមកក៏ចុះដែរ ណោះទូកមកណោះគេបើកឯគោយន្តចូលអឺធម្មតាឯណាស្នេហាណាហឹមចង់មើលងាយអ្នកបកត្រីអត់បានទេពៅហឹមអរអ្នកគ្នាមកដល់មកប្រឡងទៀតហើយអីគេ លងលា លងអាចលាហើយមកម៉ែអើយមានអាអ្នកចូលតាំងពីកើតអ្នកចូលតាំងពីលិចអាយើងចូលពីកើតមានអាគេចូលតាំងពីផលិតណោះលងវេទវេទនាណោះពីរទូកហើយណោះទៀតណោះណោះ សរុបមក5ទូក ពីរទូកអឺសរុប5ទូកហើយ ច្បាស់លាស់បន្តិច មកដល់នេះហើយហ្នឹងណាម៉ែហើយគប់ឡើងក្លនតនដាច់ជើងហ៎ដាច់ដៃហើយគិតមើលនិយាយតែប៉ុណ្្នឹងដឹងឬមិនដឹង ហើយបើកងទូកវិញសិតតែឯងអញគប់មកខ្សែទៀតតាតាខំណាអញនៅហ៎មិនមានណាគប់ឡើងបានហើយ10ខ្សែទៅហើយអើយអញ្ជលីអើយនាងឯនាងអ្នកនរគ្នានេះដុំតាមពិតប្អូនគាត់ត្រូវថ្លៃហើយអ្នកនរគ្នាខុសគ្នាតែ5រៀល អត់លក់ព្រោះអីណាមួយយើងវាអត់មានដុំលេងផងដាច់ដាច់យ៉ៃហើយនេះស្ករពៀន អញ្ចឹងឡើងស្អាតត្មងបើចាប់ជាមួយអាដុំនោះទៀតអាដងនោះទៀតត្រូវអា OK គប់ស្រួលគប់ឆ្ងាយនេះគុណភាពក្រៅក្នុង95%ណាត្រូវថ្លៃលក់ឯងតែ145ឯងបងអូនគេឲ្យ140អត់លក់យកមកលេងសិនឥឡូវលេងណាលេងទៀតអត់ត្រូវលេងទៀតពួកអីអស់ហើយដុំលេងហើយណា OK ស្គរពៀន7.2 វិលជុំមុំអូចូលបាត់ហើយអ្នកនរអើយកូនកូនលាវអានេះ លាវលាវ ចូលហើយចូលហើយតកងទូកគេពីរហើយយើងនេះកដាទូកក្បាលទូកវល់អាលូលទាំហ្នឹងអាចគោឡានកិនទៅផ្ទះ OK អ្នកនេះចូលហើយចូលហើយកូនថៃកូនថៃប្រហែលជា1គីឡូផ្លែថ្មីហ៎អ្នកនរនេះស្មៅបាក់អីនឹងស្អីនេះអ្នកនេះអ្នកលក់ផ្លែអត់ស្គាល់ផ្លែទេភ្នែកចឹងណាប៉ាំងផ្លឹប យេអែអាអាក្បាលទី1វាមិនដែរដើរមួយថ្ងៃអត់ជួបមាសមួយដុំហ៎ហឹមយើងបាយទៀតហើយបាយថៃខទៀតហើយយើងមកថ្ងៃ2 10ហើយខំតែមួយថ្ងៃឡើង បាយសិនណោះពងអគេតែខទៀតនោះហើយយើង ខទីកុំមុត តែយើងភៀងហើយភៀងហើយយើងត្រៀមត្រៀមវេទនីហើយមកណាមកមកចំពេលភ្លៀងតោះ OK តើហើយតើហើយបានត្រី3មកទូកត្រីខាំ3 4ដងដែរតែវាខាំប្រឡែងខាំអាអាមុននោះធំខាំប្រឡែងហើយខាំអាចុងក្រោយនេះក៏វត្តអត់ចូលទៀតខាំបៀមយកតានុយ ឡាចាក់ តែខាំខុសទៀតណា OK តើហើយ bye bye bye.